រៀនអាននិងសូត្រធម៌នមោ នមោតស្សៈភគវតោ អរហតោ សម្មាសម្ពុទ្ធស្សៈ នមោតស្សៈភគវតោ អរហតោ សម្មាសម្ពុទ្ធស្សៈ នមោតស្សៈភគវតោ អរហតោ សម្មាសម្ពុទ្ធស្សៈ។ រីកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះ ព្រះអង្គជាព្រះអរហន្តដ៏ប្រសើរ ទ្រង់ត្រាស់ដឹងនូវយយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គ ឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើ